ជម្រាបសួរបងប្អូនថ្ងៃនេះខ្ញុំសូមបង្ហាញវិធីធ្វើបង្គាបំពងគឺធ្វើងាយដល់ងាយស្រួលទេចាំមានរបស់ដូចតទៅនិងខ្ញុំក៏សរសេរប្រាប់ខាងក្រោមរួចស្រេចហើយដែរមុនដំបូងយើងលាយម្សៅជាមួយមេដាក់មេពាក់កណ្ដាលថងអាថងមេយើងដាក់តែពាក់កណ្ដាលបានហើយផែលមួយស្លាបស្ព្រាកាហ្វេទឹក10សង់ទីលីត្រធ្វើម៉េចឲ្យខាប់ឲ្យស្រួលយើងពេលយើងកូរកូរលាយចូលគ្នាទាំងអស់ហើយយើងទុកមួយឡែកយើងទៅបកសបកបង្គាយើងចង់ទុកកន្ទុយបង្គាក៏បានយើងអត់ចង់ក៏បានយើងទុកកន្ទុយបង្គាពេលយើងធ្វើនៅក្នុងហាងភោជនីយដ្ឋានហ្នឹងយើងទុកទៅដើម្បីល្អមើលរួចយើងដកអាចនៅខាងក្នុងចេញហើយខ្ញុំលាងជាមួយទឹកវីណេដើម្បីដកធុំក្លិនចេញហើយយើងពូតឲ្យស្អាតយើងយកក្រដាសជូតដៃដាក់ច្បាស់ច្បាស់ពីលើដើម្បីអស់ជាតិទឹកដែរដើម្បីពេលយើងបំពងទៅកុំឲ្យវាផ្ទុះចាហើយយើងដាក់អំបិលបន្តិចស៊ុបមាន់និងស្ករបន្តិចផងដើម្បីឲ្យមានរសជាតិនៅក្នុងមកាយើងច្បាស់ហើយចូលសពរួចយើងកម្ដៅខ្លាញ់យើងដាក់បង្គាបំពងតិចណាហើយយើងប្រែផងបង្គាដើម្បីកុំឲ្យវាខ្លោចទៅមកជាហៀងយើងត្រូវប្រែចុះឡើងចុះឡើងភ្លើងដាក់ក្តៅល្មមកុំឲ្យក្តៅខ្លាំងពេកឬកុំឲ្យក៏ក៏អាមវាមិនស្រួយឡើយផែលជា5នាទីល្មមពណ៌ក្រហមយើងត្រូវស្រង់ចេញទៅមិនខ្លោចចា៎រួចស្រេចអស់ហើយអរគុណបងប្អូនដែលបានទស្សនាវីដេអូរបស់ខ្ញុំនឹងសូមជួបនៅវីដេអូថ្មីទៀតចាសអរគុណជម្រាបលា